សូមជំរាបសួរទាំងអស់គ្នាសុខសប្បាយទីថ្ងៃនេះបាទអញ្ចឹងសូមបាទអញ្ចឹងសូមស្វាគមន៍មកកាន់វីដេអូឃ្លីបមួយនេះសង្ឃឹមថាទាំងអស់គ្នារីករាយនឹងការរៀនភាសាអង់គ្លេសណាអញ្ចឹងអ្វីដែលលោកគ្រូចង់បង្ហាញដល់អ្នកថ្ងៃនេះគឺតាក់ទងមេរៀនមួយគឺតាក់ទងទៅនឹង adjectives ending in y អញ្ចឹងបើសិនជា adjective ដែលបញ្ចប់ដោយ y នេះនៅពេលដែលគេត្រូវបាននៅពេលដែលវាត្រូវបានគេប្រើប្រាស់វានៅក្នុងគេថាកម្រិតប្រៀបធៀបហើយនឹងកម្រិតឯខានោះដែលវាសង្កេតថា comparative ហើយនិង superlative ហ្នឹងតែយើងប្រើប្រាស់adjective ដែលបញ្ចប់ដោយ y ដោយរបៀបណាណាហើយយើងចង់ដឹងច្បាស់យើងមើលទាំងអស់គ្នាដូចអស់គ្នាបានឃើញនៅលើ slide សັບណាឧទាហរណ៍លោកគ្រូលើកឧទាហរណ៍ adjective ចំនួន5ដែលគឺទី1គឺ noisy dusty easy busy angry បាទ adjective ទាំងអស់នេះគឺស្ដែងបញ្ចប់ដោយ y ណាបាទអញ្ចឹងនៅពេលយើងចង់និយាយជាលក្ខណៈ comparative បាទ comparative នេះគឺប្រៀបធៀបយើងដឹងហើយគឺប្រៀបធៀបរវាងវត្ថុ2មនុស្ស2សត្វ2ណាបាទហើយ superlative នេះគឺប្រៀបធៀបរបស់ចាប់ពី3ឡើងទៅមានន័យថាគឺម្នាក់នៅក្នុងចំណោម3ឬក៏ច្រើនលើសនឹងណាចឹងយើងមើល noisy នៅពេលដែលយើងចង់ធ្វើជា comparative គឺអក្សរ y នេះបាទយើងបដូរទៅជា I សិនទៅរួចហើយចាំយើងថែម er ចឹងទៅជា noisier អូខេចំណែក superlative កុំភ្លេចដកណាយើងដាក់ដកហើយប៉ុន្តែអា y នឹងដែរយើងបដូរទៅជា I រួចហើយចាំយើងថែម est អញ្ចឹងទៅជា the noisiest អញ្ចឹង noisy noisier noisiest បាទ noisy មានថាយើងបកជាភាសាខ្មែរថាដែលមានសំឡេងអ៊ូអណាឬក៏រញ៉េរញ៉ៃអញ្ចឹងណាបាទបន្តមកទៀតគឺ dusty បាទយើងគ្នាដែរឆេង y ហើយយើងថែម er គឺទៅជា dustier the dustiest បាទនេះគឺនៅក្នុងទម្រង់ superlative គឺយើងត្រូវប្រើដឹកចំណែកឯ y នេះយើងឆេងយើងបដូរវាទៅជា I សិនហើយចាំយើងថែម est ណាឲ្យវាចូលទៅក្នុងទម្រង់ superlative អញ្ចឹង dusty dustier the dustiest dusty យើងបកថាកខ្វក់ណាកខ្វក់ជាងកខ្វក់បំផុតអូខេអញ្ចឹងមួយចំណុចទៀតគឺ easy បាទ easier the easiest បាទដូចគ្នាគឺយើងឆេង y វាចេញណារួចហើយចាំយើងថែម er នៅក្នុង comparative បាទយើងឆេង y ទៅជា I ថែម est នៅក្នុងទម្រង់ superlative បាទអញ្ចឹង easy ចំណែកបទថាងាយស្រួលណាងាយស្រួលជាងងាយស្រួលបំផុតបាទដូចគ្នាដែរចំពោះ busy busier the busiest មានថាគឺរវល់ជាងរវល់បំផុតបាទគឺយើងបដូរ y ទៅជា I ទៅយើងថែម er ណានេះគឺបដូរ y ទៅជា I ហើយថែម est បាទចុងក្រោយចុងក្រោយគឺ angrier the angriest បាទមានថាគឺខឹងណាខឹងជាងខឹងបំផុតបាទគឺអញ្ចឹងចំពោះ adjective and in y and ding in y យើងត្រូវបដូរ y change y to I តមកយើងត្រូវការថែម er ណានៅក្នុង comparative និង superlative បាទនេះគឺជាទម្រង់គឺជារូបមន្តដែលយើងត្រូវធ្វើចំពោះ adjective ណាដែលបញ្ចប់ដោយអក្សរ y អញ្ចឹងសូមអ្នកនរគ្នាក៏លេខទៅមើលឧទាហរណ៍តើការប្រើប្រាស់គឺទៅជាប្រយោគនោះដោយរបៀបណាណាអញ្ចឹងឧទាហរណ៍
my house is noisier than yours okay my house is noisier than yours នេះឃើញ noisy នេះគឺបានបដូរ y ទៅជា I time er ហើយនៅក្នុងជាឧទាហរណ៍ comparative នេះយើងប្រើជាមួយពាក្យ than ណាបាទគឺប្រើឧទាហរណ៍ប្រើជាមួយ than មានន័យថានេះ or ជាងមានថាផ្ទះរបស់ខ្ញុំគឺ or ជាងផ្ទះរបស់អ្នកបាទ yours នេះគឺបើជំនួសឲ្យ your house បាទ your house អញ្ចឹងគេប្រៀបធៀបរវាងរបស់ពីរគឺផ្ទះខ្ញុំនិងផ្ទះរបស់អ្នកគឺថាផ្ទះខ្ញុំគឺមានសំឡេង or ច្រើនជាងហ្នឹងគេប្រើប្រាស់វាអញ្ចឹងណាបាទវាមានសារៈសំខាន់ណាស់នៅក្នុងការរៀនភាសាអង់គ្លេសហើយយើងយកទម្រង់ទាំងអស់នេះទៅប្រើប្រាស់នៅក្នុងសកម្មភាពប្រចាំថ្ងៃឬតាមតម្រូវការដែលយើងប្រើប្រាស់វាណាit is the noisiest place in the world ឃើញទេនេះគឺមាន the ណានៅក្នុង superlative ហ្នឹងគឺនៅក្នុងរងកំបត្តិដាច់ខាតហ្នឹងគឺ the រិចហើយ noisy នេះយើងបដូរ y ទៅជា I ហើយយើងថែម est ណា place នេះជា noun ណាទីកន្លែងអញ្ចឹងគឺជាទីកន្លែងដែលបំផុតនៅក្នុងពិភពលោកអញ្ចឹងប្រៀបធៀបតាទីកន្លែងមួយហ្នឹងទៅទីកន្លែងផ្សេងទៀតនៅក្នុងពិភពលោកអញ្ចឹងកន្លែងមួយហ្នឹងគឺទីកន្លែងដែលជាងគេបំផុតដែរបាទឃើញទេវាតាក់ទងទៅនឹងសកម្មភាពប្រចាំថ្ងៃរបស់យើងហ្នឹងឯងណាhe is the busiest in his family okay he is the busiest in his family បាទយើងឃើញ the នេះ bucs នេះដោយសារ the នេះគឺនៅក្នុងទម្រង់ superlative ហើយ busy នេះគឺ y យើងបដូរទៅជា I យើង add est មកបាទអញ្ចឹងគឺជារវល់បំផុតណាអញ្ចឹងគាត់គឺជាមនុស្សម្នាក់ដែលរវល់បំផុតនៅក្នុងគ្រួសាររបស់គាត់អញ្ចឹងគាត់ប្រៀបធៀបទៅលើតែគាត់ហើយនឹងគាត់នៅមនុស្សទាំងឡាយក្នុងគ្រួសាររបស់គាត់ហ្នឹងគឺថាគាត់រវល់ជាងគេបំផុតហើយហ្នឹងគេប្រើអញ្ចឹងណាបាទឧទាហរណ៍ចុងក្រោយគឺ her homework easier than my homework her homework is easier than my homework មិនចឹងមានណាកិច្ចការផ្ទះរបស់នាងបាទគឺងាយស្រួលជាងគេ easier បាទយើងដូរ y អីទៅជា ier ហើយយើងប្រើជាមួយ than ណានៅក្នុង comparative គឺអញ្ចឹង easier than my homework មានថាងាយស្រួលជាងការងារផ្ទះរបស់ខ្ញុំណាបើ homework នោះគឺជាកិច្ចការដែលលោកគ្រូដាក់ឲ្យមកធ្វើនៅផ្ទះនេះហៅថាកិច្ចការផ្ទះបាទនេះគឺជាមេរៀនទៅនឹង adjective សង្ឃឹមថាអ្នកនរគ្នាយល់ចំពោះមេរៀនមួយនេះបើសិនអ្នកនរគ្នាមានចម្ងល់អាចសាកសួរបានណាលោកគ្រូមានតែប៉ុណ្្នឹងទេអញ្ចឹងសូមអរគុណសូមជម្រាបលា